កូនឯងសុំលុយធ្វើអីគេទិញកាវអូទិញកាវកាវអីគេកាវហ្នឹងកាវឆ្កែកាវកបតាកាយកាវបាឆ្កែហើយបាតោហើយយកហិតមែនចាហិតងុយអីក៏ឬមួយយ៉ាងម៉េចហិតទៅមានអារម្មណ៍យ៉ាងម៉េចវិញណែឡើងឆាយឹមខឹងឡានតោដូចតុក្កតាតុក្កតាចឹងហ្នឹងហើយឃើញឡានដូចតុក្កតាអញ្ចឹងតើហើយយកណាដេកហ្នឹងអីក៏យ៉ាងមិនក៏ទៅវិញដេកហ្នឹងដេកក្រោយចាប់ហើចាប់ហើចាប់ហើណាដេកដេកហត់កាចាប់កាយអូមៃហត់ដេកអូដេកហត់កាកោចាប់កាយឡេទីណាធ្វើខុសអញ្ចឹងត្រូវនិយាយតាមមីងណាទីបើខ្ញុំមានការស្គមឆ្កងបើខ្ញុំមានស្កៃជាន់ពងបើខ្ញុំមានស្កៃជាន់ពងខ្ញុំសុំទោសមីងឲ្យវាឲ្យលឿនបើខ្ញុំមានការឆ្កងឆ្កងបើខ្ញុំមានឆ្កែជាន់ពងខ្ញុំសុំទោសមីងបើខ្ញុំមានឆ្កែជាន់ពងខ្ញុំសុំទោសមីងv8ka.com ជាអ្នកបម្រើសេវាកម្មភ្នាក់ងារកាស៊ីណូអនឡាញហ្គេមស្លុតបាញ់ត្រីគីណូចាក់ភ្នាក់តាមទូរស័ព្ទដៃ iOS Android និងកុំព្យូទ័របើគណនីបញ្ជីសមាជិកថ្មីដាក់ប្រាក់ដកប្រាក់តាមប្រព័ន្ធស្វ័យប្រវត្តិងាយស្រួលរហ័សទាន់ចិត្តជាមួយភ្នាក់ងារដែលមានជំនាញជួយពិភាក្សាបម្រើសេវាកម្ម24ម៉ោងជ្រើសរើសលេងជាមួយ v8ka.com គឺល្អបំផុតដកប្រាក់ខ្ពស់បំផុតក្នុងមួយថ្ងៃរហូតដល់1លានដុល្លារចុះឈ្មោះជាសមាជិកថ្មីទទួលបន្ថែម 100% ដាក់ប្រាក់ពេលក្រោយទទួលបន្ថែមខ្ពស់បំផុត 50% មាន promotion ជាច្រើនទៀតព័ត៌មានបន្ថែមសូមទំនាក់ទំនងតាមទូរស័ព្ទលេខ0975512និង566